ជាបឋមទូប្រវង្គមខ្ញុំប្រកាសរណាអាត្មាភាពសូមចម្រើនពរសូមថ្វាយបង្គំចំពោះគណៈសង្ឃទាំងពីរគណៈក៏ដូចជាសម្ដេចឯកឧត្តមលោកជំទាវញាតិយមពុទ្ធបរិស័ទចិត្តឆ្ងាយក្នុងនឹងក្រៅប្រទេសទាំងអស់ហើយបានជ្រាបថា មកដល់វេលាម៉ោងនេះគឺស្ថានភាពទឹកគឺបានស្រក 3 ទៅ 4 ទឹកហើយបើស្ថានភាពដែលទឹកស្រក 3 ទៅ 4 ទឹកនេះគឺវាហាក់ដូចជាស្បោយនៃការហូរលបឿនក្នុងការ ឡើង នឹងក៏វាអត់ស្ូវមានចរន្តទឹកហូរខ្លាំងទេ ទី 2 ទឹកដែលហូរនេះគឺបានបថយលបឿនហើយជាពិសេសគឺទឹកនឹងវាស្រកហើយណាមួយឃើញថា ទឹកមួយចំនួនវាយើងនៅស្ថិតនៅក្នុងការតាមដានក្នុងពេលនេះដែរទឹកដែលកំពុងតែស្រកនេះយើងស្ថិតនៅក្នុងការតាមដានទៀតបងដោយឃើញស្ថានភាពទឹកនេះវាស្រកជាងព្រឹកមិញឆ្ងាយបើណាមកសោះមិញហើយនៅថ្ងៃនេះគឺខុសគ្នាឆ្ងាយណាស់ដោយថ្ងៃនេះគឺទឹកស្រកច្រើនជាងមកសោះមិញ ចឹងសូមចំណើនពរញាតិញោមពុទ្ធបរិស័ទដើម្បីបានជ្រាបនឹងកំបរំភ័យព្រួយទៀតអីបើស្បាត់អីទឹកដែលជន់ឡើងនេះវាមិនអីជាបញ្ហាធ្ងន់ទេសំខាន់គឺយើងប្រយ័ត្នណានៅពេលណាដែលយើងប្រយ័ត្ន ទៅជាទៅជុំណាទៅជាទៅជុំទឹកលើកំពុងស្ថិតនៅក្នុងការតាមដានអំពី ស្ថានភាពទឹកជាក់ស្ដែងតែបាត់អីការដែលឃើញទឹករៀងស្រក់នេះមានអារម្មណ៍ថារៀងធូររីករាយសប្បាយដែរបងទឹកដែលវាហូរមកវាតែងតែរស្ដាត់បោះលបសម្ភារៈឯកសារអីមួយចំនួនអាចប៉ះពាល់ ចំបដោយតាមស្ទឹងបៃថ្នោតៀបដូចជាយើងចាក់ទឹកមកធុងចូលក្នុងដបតូចជីឡៅយ៉ាងហោវាអាចនឹងចាក់ទៅវាយឺតនៅពេលណាដែលហូរយឺតវាហៀរចេញពីមាត់ដបទឹកស្ទឹងយើងនេះក៏ដូចគ្នាបើអញ្ចឹងយើងមានតែធៀបប្រយ័ត្នទេប៉ុណ្ណា
កូនเนนកូនเนนអាត្មាកំពុងតែអង្គុយអត់ហ៊ានឲ្យចុះទឹកទេខ្លាចហូរតាមទឹកលោកបងចុះទូកខ្លីខ្លី2អ្នកនោះខូចអស់មែនទូកមួយវាលិចអញ្ចឹងទៅយើងអត់តន់បានជួសជុលតន់ឥឡូវនៅទុកសិនបាទលោកបងសុខសប្បាយជាទេសុខសប្បាយតិចតិចនេះកន្លែងកត់អាត្មាសឹងមកលិចពាក់កថាកត់លេចទៀតហើយលោកបងសូមវាគីប្រកាសរឿងភ្ជុះនឹងធ្វើឲ្យទឹកខ្លាំងលេចដោយមិនបានព្រៀងទុកហើយសង្ឃអាត្មាភាពចម្រើនពរផ្ទាល់ថាវាខែរដូវនេះដែរក៏វាមិនអាចនឹងលេចដល់ប៉ុណ្ណឹងតែដល់ពេលមកពេលនេះទឹកដឹងថាអូវាលេចខ្លាំងមែនទែនសួស្តីបាទណាអាលីហាយទឹកស្ទឹងលីរដ្ឋាចំណពោឃ្លោកកូនល្អចំណពោមើទឹកឥឡូវវាស្អកវិញហើយបើវាស្ថិតនៅក្នុងការលែងព្រួយបារម្ភបន្តិចវិញហើយចាំមើលវាហើយវាសក់យឺតបន្តិចដោយសារហូរទៅក្រោមយូរតាមបដោយស្ទឹងយើងវាតូចពេកខែកាលពីខែវស្សាលិចតិចដល់ខែនេះលិចលែងនិយាយហ្មងខំគិតថាកាលពីខែវស្សាការលិចហ្នឹងវាដូចជាប៉ុណ្ណឹងវារួចខ្លួនព្រោះស្អាប់ឥឡូវលែងខែនេះលិចដែរthank you.
នៅណាលបងនៅបដោយស្ទឹងផេកថ្នោតស្ថិតនៅក្នុងខណ្ឌដង្កោព្រោះផ្លូវបដោយស្ទឹងក្បែរស្ពានភ័យឆៃណៃប្រវត្តិចការខ្សាច់តាំងសុយលក់ទូរស័ព្ទគ្រប់ប្រភេទចំណពោព្រោះកូនេនកូនេនអាត្មាណែតែពេលអញ្ចឹងទៅលោកក៏អាចចេះអំទុកអូយើងចេះអំទុកចេះហែទឹកខ្លះបាយ3 4អង្គនេះលោកចេះបារម្ភហើយក៏បច្ចៈផងដែរញាតិញោមបើណាទឹកក្នុងស្ថានភាពឥឡូវនេះគឺវាស្ថិតនៅក្នុងការស្រកទៅវិញហើយតែតែការស្រកហ្នឹងហៀងយឺតបន្តិចបើអត់សូវស្រកលឿនទេបើសិនជាអាចស្រកលឿន2ថ្ងៃអីទៀតបើសិនជាទឹកมันមានការកើនឡើងអាចស្រកទាំង2ថ្ងៃទៀតបើទៅបងទៅឡើងមកឡើងអងណាចេះអំហៅលោកណាចេះអំហ៎ហើយមកអត់លីហ៎មិនយ៉ាញ់កូននេះបងគាត់មកមើលស្ថានភាពទឹកឥឡូវទៅជួយគាត់ទៅលើគោកវិញមកទៅមើលលោកគ្រូอันไลน์
ลดไปยังฮะลดไปยังในวัชการสักขนาดการิชตีเอาเหมือนอะไรไปน้องจำเป็นเป้าบองพี่เป้าจำเป็นเป้าเลยก็ปองลายยมปีตัดพิมในกาสระเจ้าตัดได้จนลายปีใบไงนี่ปอนะสถานทัดพิมได้ลายนั่นคือจะไปไงดีดับบัวเมาเราทำไงดีดับมวยนี่เอามวยยังไงเนี่ยเราไงที่ที่ไงที่ดับบัวมาเราทำไงที่ดับมวยเថ្ងៃទី16ខែ1 2023 នេះយើងឃើញតែទឹកវាស្រកវិញហើយអញ្ចឹងសូមចម្រើនពរញាតិញោមជ្រាបទាំងអស់គ្នាបាទណាដើម្បីបានដឹងអំពីទស្សនវិជ្ជានៃការឃើញស្ថានភាពទឹកជន់ឡើងនេះបាទអមបាយកាយអមវត្តនឹងនៅចិត្តទន្លេមានមែនលោកប្អូនតោនៅចិត្តនៅជាប់ស្ទឹងជាប់ស្ទឹងបែកថ្នោតដែលដីវត្តមួយផ្នែកជាប់ស្ទឹងមួយផ្នែកទៀតជាប់ដីពុទ្ធបរិស័ទប៉ុន្តែនៅកៅខ្នល់ទេបើមិននៅក្នុងខ្នល់ទេបើនៅក្នុងខ្នល់ដូចជាក៏ថាមិនលេចទេបងនេះនៅក្រៅខ្នល់តែអញ្ចឹងទៅវាងាយនឹងលេចតែទោះបីយ៉ាងម៉េចក៏វាសួរអាយបែរណាជាងមិនទៅភ័យភួយទៅទេវាសួរជាងមុន
ដល់វាក់ឡើងគោកម្ដងហារេហារអត់លេងលេងទប់កុំឲ្យប៉ះក្បាលតោងទូកតោងក្បាលទូកចឹងសុំចំណបើលាពុតបកសัตว์ទៅវិញសុំជូនបើញាតិញោមពុតបកសัตว์ក្នុងក្រៅប្រទេសចិត្តឆ្ងាយទាំងអស់សូមបានសុខសុភភាពល្អបរិបូរអាយុវណ្ណៈសុខៈបលៈបណ្ណាចំណបើលា